CACF, welcome. Hello. Check one. All right. That me? Sounds like me. Check one. Check two. Okay, check one, check two. All right. Good morning, CACF. Welcome everybody. Welcome all. ចាអរុនសួស្តីទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នាក្នុងការចូលមកកាន់ដំណាក់របស់ព្រះជាម្ចាស់ទាំងអស់គ្នា As always, it's an honor to come up here and deliver the message of the Lord. ខ្ញុំពិតជាមានកិត្តិយសខ្លាំងមែនទែនដែលបានចូលមកថ្ងៃនេះដើម្បីមកចែកចាយនៅព្រះបន្ទូល So thank you for allowing me having this honor. ចាសូមអរគុណច្រើនមែនទែនសូមអធិដ្ឋានជាមួយនឹងខ្ញុំបាទទាំងអស់គ្នា So, all right. Real quick, if you guys haven't, go ahead and open up to Genesis chapter 11. That's where we're going to be all day today. ចានៅថ្ងៃនេះយើងនឹងស្ដាប់នៅព្រះបន្ទូលនៅក្នុងព្រះគម្ពីរលោកកំបាត់ទាំងអស់គ្នាគឺថ្ងៃនេះគឺចែកចាយតកតងនឹងរឿងនៅក្នុងគម្ពីរលោកកំបាត់ទាំងអស់គ្នា Hi guys, it's me. But how much do you guys know about me? ចាអញ្ចឹងខ្ញុំសូមឡើងទៅលើខាងវិញសិនចំណងជើងរបស់យើងគឺការស្វែងរកភាពស្នុកសុខស្រួលដោយអំណួតរបស់ខ្លួនឯងចាសួស្តីអ្នកទាំងអស់គ្នា Like, do you guys know how much stuff I avoid in life because I'm afraid of it? ចាអ្នកទាំងអស់គ្នាប្រហែលអ្នកដែលបានស្គាល់ពីខ្ញុំហើយអ្នកទាំងអស់គ្នាបានដឹងទេតើមានរឿងអ្វីជាច្រើនទៀតដែលខ្ញុំជៀសវាងបានគឺខ្ញុំជៀសវាងដោយមិនធ្វើវា If you ask my friends, they will know I have a horrible fear of heights. បើសិនបើអ្នកទាំងអស់គ្នាសួរទៅកាន់មិត្តភ័ក្តិរបស់នាងមិត្តភ័ក្តិរបស់ខ្ញុំអ្នកទាំងអស់គ្នានឹងដឹងថាពួកគេដឹងថាខ្ញុំមានរឿងអ្វីដែលខ្លាចគឺខ្ញុំខ្លាចទីវាលខ្ពស់ខ្ពស់មានថាគាត់ខ្លាចកន្លែងខ្ពស់ So, I avoid planes, គឺខ្ញុំខ្លាចក្នុងការជិះយន្តហោះ roller coasters, ខ្លាចនៅកន្លែងលេងចុះចោតខ្លាំងៗកន្លែងល្អិលចុះចោតខ្លាំងៗ edges of high places like cliffs, ឬក៏កន្លែងដែលមានចំណោតច្រាំងឆ្មោជ្រៅ and bridges. ឬក៏ឡើងស្ពាន Oh, how I tense up when I drive on bridges. ហើយពេលខ្ញុំជៀបបានគឺខ្ញុំជៀបបានគឺមិនចង់ឡើងលើស្ពាននោះទេ If anyone has rode in the car when I drove to Aka, there's this windy cliff path that I took my sweet time. ប្រសិនបើមានអ្នកណាម្នាក់ដែលជិះឡានជាមួយនឹងខ្ញុំពួកគេពេលនោះសំទោសបើសិនបើមានអ្នកណាម្នាក់ដែលជិះឡានជាមួយនឹងខ្ញុំទៅកន្លែងមួយដែលឈ្មោះថា ACCA នៅកន្លែងនោះពីព្រោះមានចំណោតថ្មខ្លាំងហើយពេលនោះគឺខ្ញុំចាប់ផ្ដើមនិយាយបន្លប់ខ្លួនឯងដោយសារតែខ្ញុំមានភាពភ័យខ្លាចនោះ Because I'm afraid. ដោយសារតែខ្ញុំមានភាពភ័យខ្លាចនោះឯង Now this is not the only fear I have. នេះមិនមែនជាការភ័យខ្លាចតែមួយដែលខ្ញុំមាននោះទេ Some other fears I have are spiders. ចាអញ្ចឹងមានរឿងមានអ្វីផ្សេងទៀតដែលខ្ញុំកាន់តែខ្លាចនោះគឺខ្ញុំខ្លាចពួកសត្វល្អិត Bugs. ហ្នឹងហើយសត្វល្អិត There's a difference, all right? Bugs with wings. ហើយមានសត្វល្អិតដែលស្លាប់ក៏ខ្ញុំខ្លាចដែរ Sharp objects like knives. ឬក៏វត្ថុដែលមានមុខស្រួចខ្លាំងដូចជាកំបិត Or like a really sharp pencil. ឬក៏មានដែលខ្មៅដែលស្រួចខ្លាំងខ្លាចច្រើននេះ Germs, thanks to 2020. ឬក៏ពពួកមេរោគផ្សេង And social interactions.
ហើយខ្ញុំពិតអរគុណទៅដល់ក្នុងឆ្នាំ2020ដែលយើងមានជំងឺ COVID-19 เนาะ Getting crushed is another one. ខ្ញុំហើយមានការភ័យខ្លាចក្នុងការខ្លាចទៅលើតលីដីដែរតលីដីក៏ខ្លាច I'm afraid of touching animals. ហើយខ្ញុំក៏ក្នុងការប៉ះសត្វផ្សេងដូចគ្នា Look, I have many fears. ទាំងគ្នាដឹងឃើញខ្ញុំមានការភ័យខ្លាចខ្លាំង But the biggest fear, and the fear that sums it all up, ចាអញ្ចឹងមានរឿងជាច្រើនទៀតខ្ញុំកាន់តែខ្លាចនោះគឺខ្ញុំមានភាពខ្លាចច្រើនមែនទែន That's okay. Closer. Can you start again? Yeah. All right. So, look, I have many fears, but the biggest fear, and the fear that sums it all up, ចាអញ្ចឹងមើលខ្ញុំមានការភ័យខ្លាចខ្លាំងមែនទែនហើយការភ័យខ្លាចនឹងគឺមានច្រើនទៅលើខ្ញុំ is the fear of unknown things to happen. ចាអ្វីដែលគាត់ខ្លាចនោះគឺខ្ញុំខ្លាចនៅរឿងអ្វីដែលមិនទាន់បានកាត់ឡើងផងគឺខ្ញុំខ្លាចមុនទៅហើយ Also known as the future. ចាដូចជារឿងនៅពេលអនាគត This fear is so terrifying to me because I sometimes have a hard time thinking. ការភ័យខ្លាចនេះគឺវារំខានទៅលើជីវិតរបស់ខ្ញុំមែនទែនក្នុងការគិត Speaking ការនិយាយ or doing things. ឬក៏ធ្វើអ្វីផ្សេងទៀត Because before I do anything, I run like 1,000 scenarios. មុនពេលដែលខ្ញុំធ្វើអ្វីផ្សេងទៀតគឺខ្ញុំគិតសារចុះសារឡើងរាប់ពាន់ដង Like if I do this, then that can happen. ចុះបើសិនបើខ្ញុំធ្វើនេះតើនឹងមានរឿងអ្វីកើតឡើង Or this can happen, or this or that. And then if this or that happens, then this or that can happen. But what if the first thing doesn't even happen? And instead, I'm going to stop myself. មុនបំផុតគាត់ធ្វើអ្វីគឺគាត់គិតសារចុះសារឡើងបើសិនបើគាត់គិតថាបើសិនជាធ្វើនេះតើនឹងមានរឿងអីកើតឡើងហើយបើសិនបើគាត់ធ្វើអញ្ចេះទៅតើនឹងមានរឿងអីកើតឡើងគឺមានភាពរញ៉េរញ៉ៃពេញនឹងតែម្ដងដោយសារតែគាត់គិតច្រើន If I don't stop myself, we are going to dig deep into my train of thoughts. ខ្ញុំពេលនោះគឺខ្ញុំត្រូវតែរកអ្វីដែលភាពងាយស្រួលក្នុងការដែលខ្ញុំគិត This is why I find comfort in games or chess. ដូច្នេះហើយបានជាខ្ញុំរកនៅពិធីមួយដែលធ្វើឲ្យខ្ញុំមានភាពសនុកសុខស្រួលគឺខ្ញុំស្វែងរកការលេងហ្គេមឬក៏ការលេងអុក Because I can make predictions in chess. ដោយសារតែខ្ញុំអាចដឹងមុនថាតើការលេងហ្គេមហ្នឹងវាងាយស្រួលហើយអាចដឹងមុនថាតើឈ្នះឬក៏ចាញ់ And guess the outcomes. Or in video games, if something bad happens, you can just restart from a បើ chapter. សិនជាយើងលេងហ្គេមនឹងចាញ់យើងអាចចាប់ផ្ដើមលេងម្ដងទៀតបាន Sometimes I find comfort in doing exactly nothing because it can be an easy choice. ពេលខ្លះគឺខ្ញុំស្វែងរកភាពសនុកសុខស្រួលរបស់ខ្ញុំដោយធ្វើអ្វីដែលមានភាពងាយស្រួលដែលជាជំរើសមួយដ៏ល្អសម្រាប់ខ្ញុំ But you know, there was an ancient group of people who got too comfortable. តើអ្នកទាំងអស់គ្នាដឹងទេមានមនុស្សមួយក្រុមនៅក្នុងសម័យកាលមុនដែលពួកគេមានភាពសនុកសុខស្រួលហើយ And they were afraid of the unknown too. ពួកគេក៏មានភាពភ័យខ្លាចនៅរឿងអ្វីដែលមិនទាន់បានកើតឡើងដូចគ្នា Have you guys heard of the descendants of Noah? តើអ្នកទាំងអស់គ្នាមានបានដឹងរឿងអំពីក្រុមគ្រួសារនិងជីវិតរបស់លោកណូអេដែរឬទេ The ones who decided to settle in a place called Shinar. ចាគឺពួកគេបានសម្រេចចិត្តគឺនៅតែមួយកន្លែងនៅក្នុងស្រុកមួយដែលឈ្មោះថា Zina. So after the flood in Genesis chapter 11, verse 1 and 2, we are given the setting. បន្ទាប់ពីទឹកជំនន់នៅក្នុងព្រះគម្ពីរលោកកំបាទចំពោះទី11ខ1ដល់ខ2បាននិយាយថា Let's go ahead and read that verse real quick. តោះយើងនឹងអានព្រះគម្ពីរនេះជាមួយគ្នា
It says now in English, ឥឡូវនេះយើងនឹងអានជាភាសាអង់គ្លេស now the whole earth had one language and the same words. And as people migrated from the east, they found a plain in the land of Shinar and settled there. រីឯនៅផែនដីទាំងមូលនោះមានភាសាសម្ដីតែមួយទេហើយក៏កំពុងតែគេដើរដំណើរទៅស្រុកខាងកើតនោះក៏ប្រទះឃើញវាលមួយនៅស្រុកស៊ីណាហើយគេក៏នាំគ្នាតាំងទីលំនៅនៅទីនោះ After you settle in or get comfortable, you start to make the place feel more comfortable. បន្ទាប់ពីសំទោសអូខេបន្ទាប់ពីចាប់ផ្ដើមតាំងទីលំនៅនោះហើយពួកគេគឺចាប់ផ្ដើមមានភាពស្នុកសុខស្រួល They begin to be prideful and disobey God's command. ដោយពួកគេបានចាប់ផ្ដើមមានអំនួតលើខ្លួនឯងដោយមិនស្ដាប់បង្គាប់ព្រះជាម្ចាស់ទៀត First, pride being a sin in itself, but also disobeying the commands God gave to Noah and his children and grandchildren. អញ្ចឹងអំពើបាបដែលចេញមកមុនគេនោះគឺចេញពីខ្លួនពួកគេផ្ទាល់ដោយពួកគេមិនស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់ដែលព្រះជាម្ចាស់បានថែរក្សាការពារទៅដល់កូនរបស់លោកណូអានិងកូនចៅតគ្នាទៀត And we can see that in Genesis chapter 9, verse 1. ប្រសិនបើអ្នកទាំងអស់គ្នាមើលនៅក្នុងខគម្ពីរចំពោះខគម្ពីរលោកកំបាត់ចំពោះ9ខ1បាននិយាយថា And God blessed Noah and his sons and said to them, Be fruitful and multiply and fill the earth. ព្រះទ្រង់ក៏បានប្រទានពរដល់លោកណូអេនិងកូនគាត់ព្រមទាំងមានព្រះបន្ទូលថាចូលបង្កើតកូនឲ្យចម្រើនជាច្រើនឡើងឲ្យបានពីពេញលើផែនដីចុះ One of the first things that God told Adam and Eve to do as well. នេះគឺជារឿងដំបូងដែលព្រះជាម្ចាស់បានប្រាប់ទៅកាន់អាដាមនិងអេវ៉ាដូចគ្នា This was God's intention from the beginning, and he wanted to keep that goal. នេះគឺជាគោលបំណងមួយដែលព្រះជាម្ចាស់បានដាក់តាំងពីដើមមកពីព្រោះព្រះជាម្ចាស់ថែរក្សានៅគោលដៅរបស់ទ្រង់ God made a big world out there. ព្រះជាម្ចាស់បានបង្កើតប្រជាជាតិមួយយ៉ាងធំនៅទីនោះ And here are people wanting to elevate themselves literally and physically so the rest of the world can see how great they are. នៅទីនោះហើយមានមនុស្សមួយចំនួនចាប់ផ្ដើមមានអំនួតលើខ្លួនឯងដោយពួកគេគិតថាពួកគេពិតជាអស្ចារ្យហើយពួកគេចង់បង្ហាញឲ្យពិភពលោកឃើញថាខ្លួនពួកគេអស្ចារ្យប៉ុណ្ណា They were just so full of themselves. ពួកគេគិតថាគឺមានតែពួកគេតែប៉ុណ្ណោះ And in Genesis chapter 11, 3 to 4 confirms this. នៅក្នុងព្រះគម្ពីរលោកកំបាត់ចំពុក11ខ3ដល់ខ4បាននិយាយថា And they said to one another, Come, let us make bricks and burn them thoroughly. And they had bricks for stone and bitumen for mortar. Then they said, Come, let us build ourselves a city and a tower with its tops in the heavens, and let us make a name for ourselves, lest we be dispersed over the face of the earth. ចាគេនិយាយគ្នាទៅវិញទៅមកថាចូលយើងធ្វើដុំឥដ្ឋឲ្យឆ្អិនទៅនោះគេមានដុំឥដ្ឋជាជ័រនិងដីទុកជាបាយអរួចនិយាយគ្នាថាចូលយើងសង់ទីក្រុងមួយសម្រាប់យើងនិងប៉មមួយដែលខ្ពស់ដល់ផ្ទៃមេឃដើម្បីឲ្យយើងបានកេរ្តិ៍ឈ្មោះក្រែងយើងរាល់គ្នាត្រូវខ្ចាត់ខ្ចាយទៅលើផែនដីទៅ Now let's hold on there. So they get comfortable and make a city, and they were so comfortable they got prideful too. ចាពួកគេគឺចង់នៅទីនោះហើយពួកគេគិតថាពួកគេអាចមានភាពសនុកសុខស្រួលដែលនៅក្នុងទីក្រុងជាមួយគ្នា Because they believed that they can make a tower that can be in the heavens. ពួកគេជឿថាពួកគេអាចបង្កើតប៉មខ្ពស់មួយនឹងអាចទៅដល់នគរឋានសួគ៌បាន Now in old talk, heavens could have 3 meanings. ចាអញ្ចឹងពាក្យថានគរឋានសួគ៌អាចមានន័យ3យ៉ាង The sky, because
ancient people believed that the sky was a realm of gods because it cannot be reached by man. ចាអញ្ចឹងទី1គឺជាមេឃដែលមនុស្សជំនាន់មុនជឿថាជាកន្លែងដែលព្រះគង់នៅដែលមនុស្សមិនអាចទៅដល់ Space because it passed the sky, and that's where we find what we call the heavenly bodies, such as the moon, stars, planets. ចាអញ្ចឹងទីលំហស្កប់ទី2គឺជាទីលំហស្កប់ដែលពួកគេគិតថាជាកន្លែងមួយដែលហួសពីមេឃទៅគឺជាកន្លែងដែលបរិសុទ្ធដែលមានព្រះច័ន្ទផ្កាយនិងភពផ្សេងៗទៀត And then the divine place where God lives. គឺជាកន្លែងមួយដែលព្រះជាម្ចាស់គង់នៅ Now, whatever it is, they wanted a really tall tower, and because they got too prideful and ambitious, ចាមិនដូចតែប៉ុណ្ណោះទេពួកគេគឺចង់បង្កើតប៉មដ៏ខ្ពស់នោះដើម្បីឲ្យពួកគេដោយអំនួតនិងមហិច្ឆតារបស់ពួកគេដែលពួកគេមិនដឹងថាពួកគេកំពុងតែធ្វើអ្វីនោះទេ they didn't know what they were doing. ពួកគេមិនដឹងថាពួកគេកំពុងតែធ្វើអ្វីនោះឡើយ In Genesis chapter 11, verse 5 to 6, នៅ it ក្នុង says, ព្រះគម្ពីរលោកុបាទចំពុក11ខ5ដល់ខ6បាននិយាយថា And the Lord came down to see the city and the tower, which the children of man had built. And the Lord said, Behold, they are one people, and they have all one language. But this is only the beginning of what they will do. And nothing that they propose to do will now be impossible for them. នោះព្រះយេហូវ៉ាក៏ទ្រង់យាងចុះមកដើម្បីទតមើលទីក្រុងហើយនឹងប៉ងដែលពួកមនុស្សជាតិកំពុងធ្វើរួចព្រះយេហូវ៉ាមានប្រាប់បន្ទូលថាមើលគេជាពួកតែមួយក៏និយាយភាសាតែមួយគេក៏ចាប់ផ្ដើមធ្វើអំពើយ៉ាងដូចនេះឥឡូវគ្មានអ្វីនឹងអាចខាត់មិនឲ្យគេធ្វើតាមបំណងគេបានទេ Now, if they actually completed this tower, their egos would have been so big that it would have felt like the skies were not the limit. If they actually completed this tower, their egos would have been so big that it would have felt like the skies were not the limit. ប្រសិនបើពួកគេសាងសង់នៅប៉មនោះគឺពិតជាពិបាកសម្រាប់ពួកគេ So God decided to humble them. ដូច្នេះព្រះជាម្ចាស់ក៏សម្រេចបំបាក់សេចក្តីអំនួតរបស់ពួកគេ Now understand that God in all his ultimate wisdom and all his knowingness of the future, God did this to protect them. ព្រះជាម្ចាស់ទ្រង់បានជ្រាបទុកមុនហើយព្រះទ្រង់គឺមានវិញ្ញាណយ៉ាងវិសេសដើម្បីធ្វើដូច្នេះដើម្បីព្រះជាម្ចាស់ដើម្បីធ្វើដូច្នេះដើម្បីព្រះជាម្ចាស់ការពារដល់ពួកគេ As you go up, the amount of oxygen gets thinner. បើអ្នកទាំងអស់គ្នាគិតមើលប្រសិនបើយើងទៅកន្លែងដទីដ៏ខ្ពស់ការខ្យល់ដកដង្ហើមគឺកាន់តែតិច That's why when you reach space, you can't breathe, or that people who climb Mount Everest needs oxygen tanks to prevent them from passing out. ចាអញ្ចឹងបើសិនបើយើងទៅទីអាកាសស្ងប់នោះពួកយើងនឹងមិនអាចដកដង្ហើមបានទេឧទាហរណ៍ថាប្រសិនបើយើងធ្វើដំណើរទៅភ្នំ Everest យើងប្រកាសជាត្រូវការធុងដើម្បីដាក់អុកស៊ីសែនទៅជាមួយបើមិនអញ្ចឹងទេយើងនឹងអាចស្លាប់ Just imagine making a tower and you pass out at the top because of the lack of air. ចាអញ្ចឹងយើងសម័យមើលប្រសិនបើយើងឡើងទៅដល់កំពូលភ្នំប៉មដ៏ខ្ពស់ហ្នឹងពួកយើងប្រកាសជាមិនអាចដកដង្ហើមបានទេដោយសារតែអត់មានខ្យល់ This tower would literally become the stairway to heaven. ចាអញ្ចឹងបើសិនជាមនុស្សទៅដល់នឹងហើយស្លាប់គឺមនុស្សទាំងអស់ហ្នឹងគឺបន្ទោសឋានសួគ៌ជាមិនខាន And so, anyway, this is what God does to protect humanity from its own pride. ចាអញ្ចឹងធ្វើដូច្នេះហើយទៅព្រះជាម្ចាស់គឺមិនចង់ឲ្យមនុស្សធ្វើអ្វីដោយអំនួតរបស់ពួកគេនោះទេ The same humanity that he just saved. ចាអញ្ចឹងព្រះអង្គធ្វើដូចនេះគឺដើម្បីការពារទៅដល់មនុស្សទាំងអស់នោះ In Genesis chapter 11, verse 7, it says,
ចាអញ្ចឹងនៅក្នុងលោកគម្ពីរលោកកំបាត់ចំពុក11ខ7បាននិយាយថា Come, let us go down there and confuse their language so that they may not understand one another's speech. ចូលយើងទៅបំភាន់គេកុំឲ្យគេស្ដាប់គ្នាបានទៀត Thanks to these people, I'm now watching shows in different languages. Now, because certain shows are only available in other languages. Thanks, guys. ចាខ្ញុំបាទពិតជាអរគុណទៅដល់មនុស្សជំនាន់ហ្នឹងមែនតើដែលធ្វើឲ្យខ្ញុំអាចមើលរឿងដោយភាសាផ្សេងគ្នា But you know, just changing the language wasn't good enough. ចាអ្នកទាំងអស់គ្នាដឹងទេការផ្លាស់ប្ដូរនៅភាសាហ្នឹងមិនគ្រប់គ្រាន់សម្រាប់ពួកគេនោះទេ In the next verse, God did one more thing. អញ្ចឹងនៅក្នុងខបន្ទាប់ព្រះជាម្ចាស់បានធ្វើការមួយទៀត So in Genesis chapter 11, verse 8 through 9, it នៅក្នុង says, ព្រះគម្ពីរលោកកំបាត់ចំពុក11ខ8ដល់ខ9បាននិយាយថា So the Lord dispersed them from there over the face of all the earth, and they left off building the city. Therefore, its name was called Babel, because there the Lord confused the language of all the earth. And from there the Lord dispersed them over the face of all the earth. ដូច្នេះព្រះយេហូវ៉ាក៏ទ្រង់ចាត់កំចាយគេពីទីនោះទៅគ្រប់នៅលើផែនដីវិញហើយគេក៏លែងសង់ទីក្រុងនោះដោយហេតុនោះបានជាគេដាក់ឈ្មោះទីក្រុងនោះថាបាបិលពីព្រោះនៅទីនោះព្រះយេហូវ៉ាបានបំភាន់ភាសាគេទាំងអស់ហើយក៏កំចាត់កំចាយពីទីនោះទៅគ្រប់ផែនដីវិញ God not only made it so they couldn't understand each other, but he also dispersed them. ព្រះជាម្ចាស់មិនត្រឹមតែធ្វើឲ្យពួកគេមិនយល់ពីគ្នានោះទេប៉ុន្តែព្រះជាម្ចាស់ក៏បំបែកពួកគេដូចគ្នា Because in their pride, they also disobeyed God. ចាអញ្ចឹងដោយសារតែសេចក្តីអំនួតរបស់ពួកគេមិនបានស្ដាប់បង្គាប់ដល់ព្រះជាម្ចាស់នោះឡើយ God had a plan, and he wanted the people to be obedient to complete it. ចាអញ្ចឹងព្រះជាម្ចាស់មានគម្រោងការរបស់ទ្រង់ដោយទ្រង់ចង់ឲ្យមនុស្សទាំងអស់នោះគឺស្ដាប់បង្គាប់ដល់ទ្រង់ Or he would punish them and make them complete it irregardless. បើមិនធ្វើដូច្នេះទេពួកគេនឹងអាចត្រូវការដាក់ទោសម្ដងទៀត Now, after starting their families, these people traveled together, and God provided everything for them to survive. ចាអញ្ចឹងបន្ទាប់ពីពួកគេបាននៅជុំគ្នាហើយបានបែកខ្ញែកគ្នាទៅគ្រប់ទីកន្លែងហើយព្រះជាម្ចាស់នៅតែថែរក្សានិងសង្គ្រោះគេជានិច្ច But they decided to all settle in one place and did not want to fill the earth. នៅពេលនោះពួកគេគឺសម្រាប់ចិត្តគឺនៅតែមួយកន្លែងដែលពួកគេមិនចង់ចេញទៅខាងក្រៅណាផ្សេងទៀតទេនោះទេ They got comfortable and just settled. ពួកគេមានភាពសនុកសុខស្រួលដោយនៅតែមួយកន្លែងនោះឯង Why? Because they can build their lives and be familiar and get familiar with life. ហេតុអ្វីពីព្រោះដែលពួកគេគិតថាពួកគេអាចរស់នៅក្នុងជីវិតរបស់ពួកគេបានពួកគេមិនត្រូវការអ្វីទៀតនោះទេ Everything will be easy if they all live together in a city. ពួកគេអាចនឹងរស់នៅស្រួលប្រសិនបើពួកគេរស់នៅជុំគ្នា Where life would be easy and predictable. ចាអញ្ចឹងជីវិតគឺវាកាន់តែងាយស្រួលថែមទៀត Maybe they were afraid of the wilderness. ចាអញ្ចឹងខ្ញុំគិតថាពួកគេប្រហែលជាមានការភ័យខ្លាចនៅក្នុងទីវាលហោរស្ថាននិងរឿងដែលមិនទាន់បានកាត់ឡើងផង And the unknown. ចារឿងដែលពួកគេមានការភ័យខ្លាចគឺរឿងនៅថ្ងៃអនាគតនឹងឯង Just like me. ចាដូចជាខ្ញុំអញ្ចឹង In verse 4, the people said, "Lest we be dispersed over the face of the earth." ចានៅក្នុងខ4មនុស្សបាននិយាយថាចូលយើងពួកយើងនឹងមិនបែកខ្ញែកគ្នាទៅពីពេញផែនដីឡើយ They were afraid to be separated from their families and relatives. ពួកគេមានភាពភ័យខ្លាចក្នុងការបែកចេញពីក្រុមគ្រួសារនិងសាច់ញាតិរបស់ពួកគេ They were afraid to venture out. They were afraid to venture out, like go អូខេ away. ពួកគេគឺមានការភ័យខ្លាចក្នុងការចេញទៅខាងក្រៅដើម្បីទៅ adventure I don't know how to translate that sorry But most importantly, they were probably afraid of the unknown world.
ចាអញ្ចឹងពួកគេមានភាពភ័យខ្លាចនោះគឺមិនដឹងថានៅភពខាងក្រៅមានរឿងអីកើតឡើងពួកគេគឺខ្លាចភពខាងក្រៅតែម្ដង They got comfortable in their own way and started to trust in their own abilities. ចាអញ្ចឹងពួកគេគឺចាប់ផ្ដើមមានអំណួតក្នុងការពួកគេដើរលើផ្លូវពួកគេនិងសមត្ថភាពលើខ្លួនឯងដោយពួកគេជឿជាក់ថាសមត្ថភាពរបស់ពួកគេអាចធ្វើបាន And started to disobey God. អញ្ចឹងពួកគេចាប់ផ្ដើមមិនស្ដាប់បង្គាប់ព្រះជាម្ចាស់ And God had to fix this fast before we would have a pre-flood humanity again. ចាអញ្ចឹងធ្វើដូច្នេះព្រះជាម្ចាស់គឺត្រូវតែមានគម្រោងការមួយគឺចាប់ផ្ដើមបំបាក់អំណួតរបស់មនុស្សទាំងអស់នោះ Instead of killing majority of humanity again because God keeps his promises, he made the world diverse and fun. ចាអញ្ចឹងព្រះជាម្ចាស់មិនចង់ដាក់ទោសទៅដល់មនុស្សនោះទៀតនោះទេពីព្រោះព្រះជាម្ចាស់បានបង្កើតផែនដីនេះមកដើម្បីឲ្យមានភាពស្រស់ស្អាតនិងមានភាពសប្បាយរីករាយ We now have so many languages ចាឥឡូវនេះគឺយើងមានភាសាផ្សេងៗគ្នាជាច្រើនមែនទេចា but what also happens is God reminds them that when they go and be dispersed that they can trust him and they can find comfort in him. ចាអញ្ចឹងព្រះជាម្ចាស់បានរំលឹកដល់ពួកគេប្រសិនបើពួកគេទៅទីដល់កន្លែងណាគឺព្រះជាម្ចាស់នៅតែថែរក្សាពួកគេជានិច្ច Unknown things may happen to all the tribes and descendants of Noah, but God will still be with them. ចាអញ្ចឹងការព្រួយបារម្ភអំពីថ្ងៃខាងមុខគឺបានធ្វើឲ្យពួកគាត់មានភាពកាន់តែពិបាក God watched over them. God was with them. ចាអញ្ចឹងព្រះជាម្ចាស់គឺមើលថែរក្សាពួកគេព្រះជាម្ចាស់នៅជាមួយពួកគេ God wasn't going to let humanity fall to pride, and God wasn't going to let humanity hole up in some plain in the middle of nowhere. អញ្ចឹងព្រះជាម្ចាស់គឺមិនចង់ឲ្យពួកគេនៅកណ្ដោយកណ្ដែងដោយនៅតែមួយកន្លែងដោយមិនចង់ទៅណាធ្វើអ្វីនោះទេ Especially when there are wonderful things out in the world to explore. ចាអញ្ចឹងជាពិសេសទៀតគឺចង់ឲ្យពួកគេមើលឃើញពិភពលោកដ៏អស្ចារ្យដែលទ្រង់បានបង្កើតនៅខាងក្រៅនោះ God didn't make this world for it not to be appreciated by his people. ចាអញ្ចឹងព្រះជាម្ចាស់បានបង្កើតពិភពលោកនេះមកមិនទុកលក្ខកម្បាំងពីមនុស្សដោយមិនឲ្យមនុស្សសរសើរពីស្នាដៃរបស់ទ្រង់នោះឡើយ Look, if you're afraid of the unknown and you're afraid to get out of your comfort zone, you're going to miss out. ចាអញ្ចឹងប្រសិនបើពួកយើងមានការភ័យខ្លាចដោយមិនចង់ចេញទៅក្រៅពួកយើងគឺពិតជាមិនបានឃើញនៅភពខាងក្រៅដ៏ស្រស់ស្អាតនោះទេ God doesn't want us to miss out on the thing he has given us called ចាអញ្ចឹង life. ព្រះជាម្ចាស់គឺមិនចង់ឲ្យយើងបាត់បង់នៅការចេញទៅខាងក្រៅដែលឃើញអ្វីដែលស្រស់ស្អាតនៅទីខាងក្រៅនោះឡើយ Christ died for us so that we can have a life. And if we let our fears of the unknown or become so proudful in our abilities and become too comfortable with what we can do and how we can do things, អញ្ចឹងព្រះជាម្ចាស់គឺចង់រំលឹកដល់ពួកយើងឲ្យពួកយើងបានដឹងថាអ្វីដែលព្រះជាម្ចាស់បានធ្វើគឺចង់ឲ្យពួកយើងមើលឃើញអំពីអ្វីដែលទ្រង់បានបង្កើត we are going to miss out living a life worth living for. ប្រសិនបើយើងធ្វើដូច្នេះពួកយើងមិនចង់ចេញទៅក្រៅពួកយើងនឹងបាត់បង់នៅជីវិតមួយដែលល្អនៅខាងក្រៅជាមិនខាន And there was a point in my life where my fears and worries started to take the enjoyment out of my life. នេះគឺជាជីវិតមួយដែលមាននៅក្នុងជីវិតរបស់ខ្ញុំដោយសារតែខ្ញុំមានភាពភ័យខ្លាចនិងការបារម្ភបានឆក់យកអំណរចេញពីជីវិតរបស់ខ្ញុំ My pride and the belief in myself has let me down, then everything was overwhelming. ចាអញ្ចឹងដោយសារតែសេចក្តីអំនួតរបស់ខ្ញុំបានធ្វើឲ្យខ្ញុំធ្លាក់ចុះជារៀងរាល់ថ្ងៃ But God said these things to me. ចាអញ្ចឹងព្រះជាម្ចាស់បានមានប្រាប់បន្ទូលមកកាន់ខ្ញុំថា In Philippians chapter 4, verse 4 through 7, នៅក្នុងព្រះគម្ពីរភីលីបចំពុក4ខ7ដល់ខ4ដល់ខ7បាននិយាយថា it says, rejoice in the Lord always. អញ្ចឹងចូលមក It's okay. sorry Rejoice in the Lord always. Again, I will say rejoice.
Let your reasonableness be known to everyone. The Lord is at hand. Do not be anxious about anything, but in everything by prayer and supplication, with thanksgiving, let your requests be made known to God. And the peace of God, which surpasses all understanding, will guard your hearts and your minds in Christ Jesus. ចូលអសប្បាយក្នុងព្រះអង្គម្ចាស់ជានិច្ចខ្ញុំប្រាប់បន្តទៀតថាចូលអសប្បាយឡើងចូលសម្ដែងឲ្យមនុស្សទាំងអស់បានស្គាល់ពីសេចក្តីសម្លូតរបស់អ្នករាល់គ្នាចុះពីព្រោះព្រះអង្គនៅចិត្តអ្នកហើយកុំឲ្យខ្វល់ខ្វាយអ្វីឡើយចូលទូលដល់ព្រះហើយជ្រាបពីសេចក្តីសំណូមពរដល់អ្នករាល់គ្នាឬនៅក្នុងគ្រប់ការទាំងអស់ដោយសេចក្តីអធិដ្ឋាននិងពាក្យទូលអង្វរទាំងមានពាក្យអរព្រះគុណផងយ៉ាងនោះសេចក្តីសុខសាន្តរបស់ព្រះដែលបានហូរលើសពីទាំងគំនិតនឹងជួយការពារចិត្តហើយនឹងគំនិតរបស់អ្នករាល់គ្នា And in one of my mentor's favorite verses, in Joshua 1, verse 5, it says, ចាអញ្ចឹងមានគ្រូរបស់ខ្ញុំម្នាក់គាត់ចូលចិត្តនៅព្រះគម្ពីរមួយដែលឈ្មោះថាJudas Yuswe ចំពុក1ខ5 No man shall be able to stand before you all the days of your life. នឹងគ្មានអ្នកណាអាចនឹងឈរនឹងមុខឯងឬនៅគ្រប់មួយជីវិតបានឡើយអញនឹងនៅជាមួយឯងចូលនៅជាមួយគ្នានឹងម៉ូសេដែរអញមិនដែលខាននឹងប្រុសឯងក៏មិនដែលបោះបង់ចោលឯងឡើយ Just as I was with Moses, so I will be with you. I will not leave you or forsake you. ចាអញ្ចឹងព្រះជាម្ចាស់បានមានប្រាប់បន្ទូលថាខ្ញុំនឹងនៅជាមួយឯងក៏ដូចជានៅជាមួយម៉ូសេដែរ When reminded of these verses, instead of finding comfort in my abilities and trying to control the outcomes or being afraid of the future, God said, "Come to me, rejoice in me, find comfort in me. I never left you." ចាអញ្ចឹងតាមរយៈបទគម្ពីរនេះគឺជាអ្វីមួយដែលយើងមិនគួរស្វែងរកតែសេចក្តីសុខសប្បាយឬក៏សេចក្តីសំណុកសុខស្រួលដោយសមត្ថភាពរបស់ខ្លួនឯងចូលបោះបង់នឹងការភ័យខ្លាចហើយព្រះជាម្ចាស់បានមានប្រាប់បន្ទូលមកកាន់ខ្ញុំថាចូលអសប្បាយនឹងខ្ញុំហើយចូលស្វែងរកសេចក្តីសុខស្រួលនៅក្នុងខ្ញុំនឹងមិនបោះបង់ចោលអ្នកគឺខ្ញុំនៅទីនេះជាមួយអ្នកចូលបោះបង់ការបារម្ភចោល Because I am here for you. Stop worrying because I am here. គឺខ្ញុំនៅទីនេះដើម្បីអ្នក God doesn't want fear or pride to ruin our lives. ព្រះជាម្ចាស់មិនចង់ឲ្យសេចក្តីអំនួតនិងភាពភ័យខ្លាចដែលធ្វើឲ្យចូលមកកាន់ជីវិតយើងបំផ្លាញជីវិតយើងនោះទេ So break your pride, break your barriers. ចាអញ្ចឹងចូលបំបាក់សេចក្តីអំនួតចូលបំបាក់នៃរនាំងភាពភ័យខ្លាច I think that God would want us to travel. ខ្ញុំគិតថាព្រះជាម្ចាស់គឺចង់ឲ្យយើងធ្វើដំណើរចេញទៅខាងក្រៅ Meet people and try new things. ជួបមនុស្សផ្សេងទៀតហើយធ្វើអ្វីដែលយើងមិនធ្លាប់ធ្វើពីមុន Go out into the mysteries of the world. ចេញទៅក្រៅដើម្បីចេញទៅក្រៅដើម្បីធ្វើអ្វីហើយក៏ចេញទៅក្រៅដើម្បីផ្សាយដំណឹងល្អ And see what the world has in store for us. I'm sorry. And see what the world has in store. To see what the world has. អូខេអញ្ចឹងយើងចេញទៅក្រៅដើម្បីមើលឃើញថាតើពិភពលោកមានអ្វីច្រើនទៀតនៅខាងក្រៅហ្នឹង And most importantly, tell people about Christ. ចាអញ្ចឹងរឿងដែលសំខាន់បំផុតដែលព្រះជាម្ចាស់ចង់ឲ្យយើងធ្វើគឺយើងត្រូវប្រាប់មនុស្សផ្សេងទៀតអំពីព្រះជាម្ចាស់ Who gives you the life to live free. ចាអញ្ចឹងដែលព្រះជាម្ចាស់បានឲ្យជីវិតដ៏អស្ចារ្យមកកាន់យើង As David says in Psalms. ចាអញ្ចឹងដូចនៅក្នុងបទគម្ពីរទំនុកដង្កើងដែលដាវីតបានសរសេរឡើងថា Chapter 121 verse ចាអញ្ចឹងនៅក្នុងទំនុកដង្កើងជំពូក101ខ7ដល់ខ8បាននិយាយថា The Lord keeps you from all harm and watches over your life. The Lord keeps watch over you as you come and go.
ព្រះយេហូវ៉ា now and forever. sorry ព្រះយេហូវ៉ានឹងថែរក្សាអ្នកឲ្យរួចពីគ្រប់ទាំងសេចក្តីអាក្រក់និងថែរក្សាព្រលឹងរបស់អ្នកឯដំណើរដែលអ្នកចេញចូលទៅមកនោះព្រះយេហូវ៉ានឹងថែរក្សាចាប់តាំងពីឥឡូវដល់រៀងទៅ So go. Don't let fear stop you. And don't let pride get in your way. ចាអញ្ចឹងចូលចេញទៅហើយកុំឲ្យយើងមានភាពភ័យខ្លាចតទៀតឬក៏សេចក្តីអំនួតមកកាន់ជីវិតរបស់យើងបន្តទៀត Get out there for God. ចាចូលចេញទៅដើម្បីព្រះជាម្ចាស់ Thank you. ចាសូមអរគុណចា I will- ខ្ញុំសូម sorry I'm sorry guys if I translate wrong or something mess up sorry ចឹងបើសិនតែខ្ញុំ translate ទៅបកប្រែទៅមានការខុសជ្រុលជ្រោះកន្លែងណាសូមអធិស្ឋានផងដែរចាលើកទី1ក្នុងជីវិតខ្ញុំខ្ញុំអត់ដែលសោះលើកទី1ហើយក៏អរគុណព្រះអង្គដែលនាំឲ្យខ្ញុំអាចធ្វើបានហើយខ្ញុំគិតថាបងប្អូនអាចយល់បើសិនបើអត់យល់សូមអធិស្ឋានផងដែរចា I'd like to go ahead and invite the worship